្វាគមន៍មកកាន់កម្មវិធីទំនើបភាពវិពាណិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះយើងនឹងបង្ហាញជូននៅកិច្ចសម្ភារពិសេសជាមួយនឹងសិស្សឆ្នាំនិទេស A ចំនួន9រូបចំណែកឯសិស្សឆ្នាំនិទេស A ចំនួន2រូបទៀតត្រូវបានអវត្តមានដោយសារតែមានកិច្ចការសំខាន់ផ្ទាល់ខ្លួនសូមបញ្ជាក់ថានៅក្នុងការប្រឡងបាក់ឌុបឆ្នាំនេះមានសិស្សចូលរួមប្រមាណជា 90,000 នាក់ប៉ុន្តែជាលទ្ធផលមានតែប្រមាណជា 30% ប៉ុណ្ណោះដែលបានប្រឡងជាប់ដោយឡែកសិស្សឆ្នាំដែលបានទទួលនៅនិទេស A មានតែ11រូបប៉ុណ្ណោះគូបញ្ជាក់ថានៅក្នុងការប្រឡងនៅឆ្នាំ2012សិស្សឆ្នាំនិទេស A មាន105នាក់និងការប្រឡងនៅឆ្នាំ2011សិស្សឆ្នាំនិទេស A មានចំនួន53នាក់ដើម្បីឲ្យជ្រាបថាកិច្ចសម្ភាសន៍មានខ្លឹមសារយ៉ាងណានោះសូមអញ្ជើញទស្សនាសួរចាសុខសប្បាយទេចាដោយសារតែឆ្នាំនេះគឺជាគេហៅថាការប្រើនៅវិធានការដតឹងតៃមួយនៅក្នុងការប្រឡងណាអញ្ចឹងបងចង់ដឹងវិញថាបងយកឃើញយ៉ាងម៉េចដែរចំពោះកំណែតម្រង់នៅក្នុងវិស័យអប់រំអាណត្តិនេះបងថាតឹងតៃពេកទេឬមួយក៏យ៉ាងម៉េចដែរខ្ញុំគិតថាការតឹងតៃនេះគឺជាវិធីដ៏ល្អមួយសម្រាប់ធ្វើឲ្យសិស្សយើងភ្ញាក់រលឹកហើយខិតខំប្រឹងប្រែងរៀនបន្តវិញចាចុះចំណែកបងនៅភ្នំពេញសម្រាប់ខ្ញុំវិញគឺយល់ថាកម្ដៅតម្រងនេះគឺល្អវាតឹងតែងពេកទេបើសិនជាយើងខំសិក្សាហើយវាគឺជាវិធីចាប់ផ្ដើមដ៏ល្អមួយនៅក្នុងការគ្រប់គ្រងធនធានមនុស្សនៅក្នុងប្រទេសកម្ពុជាយើងឲ្យបានរីកចម្រើនដើម្បីប្រៀបធៀបទៅនឹងប្រទេសជិតខាងចុះចំណែកឯអ្នកនៅកំពង់ឆ្នាំងវិញយល់ឃើញយ៉ាងម៉េចដែរចំពោះកម្ដៅតម្រងវិស័យអប់រំយើងខ្ញុំគិតថាល្អបំផុតពីព្រោះដើម្បីអាចឲ្យប្រទេសយើងដើរតនៅប្រទេសគេមិនថាប្រទេសគេគឺប្រទេសជិតខាងយើងតែម្ដងចាខ្ញុំគិតថាកំណែតម្រង់របស់ថៃបាឆាននេះគឺមានសភាពអបសារគឺផ្លាស់ប្ដូរស្ថានភាពទៅកម្ពុជាពីអ្នកចេះតិចទៅជាអ្នកចេះច្រើនអញ្ចឹងការរួមនៅកម្ពុជាយើងកាន់តែមានគុណភាពមកតែម្ដងតែម្ដងពីឆ្នាំទៅមួយឆ្នាំចាជំរុញខ្ញុំវិញខ្ញុំគិតថាកំណែតម្រង់មានលក្ខណៈអបសារធ្វើឲ្យសិស្សកាន់តែខិតខំរៀនសូត្រនិងប្រទេសយើងស្ថិតក្នុងក៏ប្រទេសប្រព័ន្ធអភិវឌ្ឍន៍ដល់ពេលយើងធ្វើចេះកាន់តែធ្វើឲ្យមានការរីកចម្រើនកាន់តែចាជួយបងចំពោះខ្ញុំក៏គិតថាវាល្អដែរហើយវាអាចធ្វើឲ្យប្រទេសកម្ពុជាយើងអាចជ្រើសរើសបាននៅធនធានមនុស្សដែលមានសមត្ថភាពពិតចាខ្ញុំក៏មកគិតដែរខ្ញុំយល់ថាកំណែតម្រង់នេះគឺល្អដែលអាចធ្វើឲ្យប្រទេសយើងទទួលបាននៅធនធានមនុស្សដែលសម្បូរទៅដោយការចេះដឹងចាសម្រាប់ខ្ញុំគឺយល់ឃើញថាមានលក្ខណៈពិសេសហើយមានសក្តានុពលនៅឃើញអ្នកខ្លាំងនិងអ្នកខ្សោយប្រកបធ្វើឲ្យប្រទេសយើងកាន់តែមានការអភិវឌ្ឍឡើងយល់ឃើញយ៉ាងម៉េចដែរចំពោះការរៀបចំការប្រឡងបាក់ឌុបលើកទី2នេះគឺជាការផ្តល់ឱកាសឲ្យពួកគេសាស្ត្រជាថ្មីដើម្បីឲ្យពួកគេខិតខំប្រឹងប្រែងឡើងវិញហើយក៏ជាការធ្វើឲ្យពួកគេអាចប្រឡងជាប់លើកទី2ផងដែរបាទខ្ញុំយល់ថានេះគឺជាដំណោះស្រាយមួយដ៏ល្អរបស់ក្រសួងក៏ដូចជាថ្នាក់ដឹកនាំរដ្ឋាភិបាលក្នុងការរៀបចំការប្រឡងលើកទី2ដោយសារតែឆ្នាំនេះគឺជាឆ្នាំដំបូងគេ
គឺជាចំណិតរបស់អញ្ចឹងពួកអ្នកខ្លះគាត់បត់អត់តាន់អញ្ចឹងចាំបាច់តែប្រើឱកាសដើម្បីគាត់ស្ដារលទ្ធផលរបស់គាត់មកវិញបងសង្កេតឃើញថាក្នុងចំណោមប្អូនទាំង11នាក់ប៉ុន្តែមានវត្តមាននៅទីនេះចំនួន9នាក់ដោយសារតែក្នុងចំណោមប្អូនទាំងអស់គ្នានឹងភាគច្រើនគឺជ្រើសរើសយកមុខវិជ្ជាធ្វើជាវិជ្ជបណ្ឌិតសូម្បីតែនៅទីនេះបានន័យថា6រូបណា6រូបហើយណែជ្រើសរើសយកធ្វើជាវិជ្ជបណ្ឌិតអញ្ចឹងឥឡូវបងចង់ដឹងមកពីខាងខេត្តព្រៃវែងសៅភាណាសៅភាហេតុអីបានជាជ្រើសរើសរៀនមុខវិជ្ជាជាវិជ្ជបណ្ឌិតនេះយល់ឃើញថាយ៉ាងម៉េចដែរចំពោះខ្ញុំការជ្រើសរើសមុខវិជ្ជានឹងគឺដោយសារតែឪពុកម្ដាយខ្ញុំគាត់ចង់ខាងផ្នែកនឹងហើយខ្ញុំគាត់ថាមុខវិជ្ជានឹងក៏ល្អដែរព្រោះថាបើសិនជាខ្ញុំអាចនៅពេលដែរនៅពេលថ្ងៃអនាគតខ្ញុំអាចធ្វើជាវិជ្ជបណ្ឌិតម្នាក់ដ៏ល្អហើយខ្ញុំក៏អាចជួយចំពោះជនក្រីក្រមួយចំនួនដែលគាត់គ្មានលទ្ធភាពក្នុងការទៅព្យាបាលជំងឺនៅមន្ទីរពេទ្យឆ្ងាយឆ្ងាយនៅពេលខ្លះពួកគាត់គ្មានលទ្ធភាពដូច្នេះបើសិនជាមានវិជ្ជបណ្ឌិតម្នាក់នៅក្នុងស្រុកខ្មែរយើងហើយអាចព្យាបាលពួកគាត់ដែលយកថវិកាតិចតួចដូច្នេះវាគឺជារឿងមួយល្អចា៎ចុះចំណាយប្អូនវិញមកនៃថាជ្រើសរើសយកខាងអសុខតសាចា៎មូលហេតុអីដែរភាសាជាចំណងចំណងចិត្តខ្ញុំតាមក្មេងហើយទី2ឪពុកម្ដាយខ្ញុំក៏មានដំណងខ្ញុំមកចូលនេះថែមដែរហើយទី1អត់ទី2គឺដល់ពេលខ្ញុំចូលខាងសុខសាស្ត្រហ្នឹងដូចជាមានការខាងពិសោធន៍ឬផលិតកម្មវិញមួយទៅខ្ញុំចង់ប្រើកំណត់របស់ខ្ញុំនេះឆ្នៃផលិតឬក៏យកអសុខពិធម្មជាតិហ្នឹងដើម្បីកែឆ្នៃទៅជាអសុខដើម្បីព្យាបាលជំងឺចឹងបងគោលកំណត់អីដែរយើងនឹកឃើញដែរយើងចង់រៀនផ្នែកនេះហេតុអីបានជាយើងអត់ទៅចាត់យកមុខជំនាញចំនួនឬមួយក៏អីផ្សេងវិញដោយសារថាដើម្បីនៅចិត្តផ្ទះខ្ញុំនឹងភាកច្រើនជាអ្នកចង់និយាយថាសំលមមិនធូរធៀបមិនមានពេកក៏មិនធូរធៀបពេកដែរអញ្ចឹងដើម្បីជាគេថាជួយគាត់អញ្ចឹងខ្ញុំត្រូវលក់ខ្ញុំចង់លក់ថ្នាំជាលក្ខណៈធូរថ្លៃអញ្ចឹងទៅហើយជួយគាត់ក្នុងលក្ខខណ្ឌមួយថាល្អប្រសើរបងអូខេចាចាចុះចំណែកប្អូនដែលមកពីខេត្តសៀមរាបវិញចង់ធ្វើជាវិជ្ជបណ្ឌិតដែរមូលហេតុអីដែរចំពោះថាចំពោះខ្ញុំវិញចំពោះវិជ្ជបណ្ឌិតគោលបំណងរបស់ខ្ញុំចង់ក្លាយជាវិជ្ជបណ្ឌិតនោះគឺមានកត្តាច្រើនដែរទី1ដោយសារតែវិជ្ជបណ្ឌិតគឺជាការងារមួយដែលខ្ញុំមានការពេញចិត្តតាំងពីយូរណាស់មកហើយហើយមួយទៀតវិជ្ជបណ្ឌិតគឺជាមួយជំនាញដ៏ល្អមួយសម្រាប់សង្គមយើងសពថ្ងៃគឺជាជំនាញមួយដែលខ្ញុំមានការសិក្សាស្រាវជ្រាវពីខ្លួនមនុស្សទាំងអស់គ្រប់កន្លែងទាំងអស់គឺយើងត្រូវសិក្សាទាំងអស់ដូច្នេះខ្ញុំចង់សិក្សាស្រាវជ្រាវឲ្យអស់ច្បាស់ពីបងខ្លួនមនុស្សទាំងអស់ពីចុងសក់ដល់ចុងជើងអញ្ចឹងខ្ញុំមានការស្រាវជ្រាវចង់មានការស្រាវជ្រាវបានច្បាស់លាស់ពីជំងឺផ្សេងផ្សេងដែលកើតមកប្រចាំថ្ងៃចំពោះមនុស្សយើងទូទៅអញ្ចឹងខ្ញុំចង់យកចំណេះដឹងទាំងនោះទៅព្យាបាលដូចជាចែកចំណេះដល់មកជូនទូទៅបានដែរចិត្តមូលហេតុនេះបានជាជ្រើសរើសយកមុខជំនាញជាវិជ្ជបណ្ឌិតនេះដែរចំពោះការជ្រើសរើសមុខជំនាញជាវិជ្ជបណ្ឌិតនេះទី1ខ្ញុំជាកូនតូចក្នុងគ្រួសារផងណាមួយខ្ញុំអត់ចង់ឆ្ងាយពីឪពុកម្ដាយរបស់ខ្ញុំហើយក៏ជាមុខជំនាញដែលឪពុកម្ដាយខ្ញុំស្រឡាញ់បំផុតចា៎ហើយក៏មានចិត្តចង់ព្យាបាលអ្នកជំងឺខ្លះជាវិជ្ជបណ្ឌិតដែលមានជំនាញច្បាស់លាស់ក្នុងការព្យាបាលអ្នកជំងឺបន្ទាប់ពីរៀនចប់វិជ្ជបណ្ឌិតនឹងទៅបានន័យថានឹងត្រឡប់ទៅធ្វើជាវិជ្ជបណ្ឌិតនៅក្នុងស្រុកភូមិយើងមិញឬមួយក៏យ៉ាងម៉េចចិត្តនឹងចិត្តខ្ញុំចង់ធ្វើជាវិជ្ជបណ្ឌិតនៅក្នុងស្រុកភូមិវិញបងជួយព្យាបាលបាទជាបានក្នុងស្រុកភូមិចាចំណែកដូចជានៅ2នាក់ទៀតឯខាងវិជ្ជបណ្ឌិតហ្នឹង2នាក់ខាងក្រោយហ្នឹងឯង
មូលហេតុអីណាបាននៅភ្នំពេញតាំងពីខ្ញុំកតាខេត្តកតាណាខេត្តកតាខេត្តកតាមូលហេតុអីបានជាជ្រើសរើសយកវិជ្ជាបណ្ឌិតនេះសម្រាប់ខ្ញុំឃើញថាការនេះជាការងារល្អការងារមនុស្សធម៌ជួយសង្គមដទៃម្យ៉ាងខ្ញុំចង់បង្កើតក្រីសម័យចង់ខ្លះទៅជាចំណែកមួយដល់ធំធេងសម្រាប់ពីកែគុណធម៌ផានអូចាប់អូនវិញសម្រាប់ខ្ញុំវិញទី1គឺខ្ញុំយល់ថាគ្រូប៉ែនហ្នឹងគឺជាបុគ្គលរបស់មួយដែលត្រឹមត្រូវហើយជាលក្ខណៈថាជាលក្ខណៈសប្បុរសធម៌ហើយទី2វិញគឺខ្ញុំអាចមានលទ្ធភាពច្រើនក្នុងការជួយគ្រួសារខ្ញុំបងប្អូនខ្ញុំមិត្តភ័ក្តិឯងចឹងអាចចំណុចសំខាន់ដល់ក្រោយទី3ហ្នឹងគឺវាគឺការចូលរួមក្នុងចំណាយធំនៅក្នុងការអភិវឌ្ឍសង្គមយើងហើយយើងដឹងហើយថាប្រទេសកម្ពុជាយើងហ្នឹងខាងវិទ្យាសាស្ត្រហ្នឹងវាដូចជាមិនទាន់មានភាពនៅមានកម្រិតនៅឡើយបងអញ្ចឹងខ្ញុំចង់ក៏ដូចជាអ្នកផ្សេងៗទៀតក៏ដូចជាដូចខ្ញុំដែរគឺគាត់ចង់អភិវឌ្ឍអាវិស័យវិទ្យាសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងហើយជីវៈនឹងការទៅជាបាននៅប្រទេសខាងក្រៅពីបងរដ្ឋមូលហេតុអីដែលពេញចិត្តនៅក្នុងការជ្រើសរើសជំនាញខាងផ្នែកវិស្វករនេះណាដោយសារអីដែរដោយសារខ្ញុំជឿចិត្តពីការអធិយសំណងផ្សេងៗហើយយ៉ាងទៀតពេលនៅរៀនវិទ្យាល័យមុខវិជ្ជាគណិតវិទ្យារូបវិទ្យារូបវិទ្យាគីមីវិទ្យាខ្ញុំប្រាប់បានថាខ្ញុំណាមុខវិជ្ជាដែលរៀនចា៎ចុះចំណែកឯបូរ៉ាវិញមូលហេតុអីមកជ្រើសរើសយកជំនាញនេះដែរចំពោះខ្ញុំគឺចំណងចំណោចិត្តតាំងពីតូចហើយណាមួយខ្ញុំយកឃើញថាសពថ្ងៃប្រទេសកម្ពុជាយើងកំពុងតែត្រូវការអ្នកដែលមានបទពិសោធន៍ឬមានចំណេះដឹងខាងការសាងសង់ហើយវិស័យនេះក៏ជាតម្រូវការទីផ្សារមួយដ៏សំខាន់សម្រាប់ពួកយើងចំនួនក្រោយអញ្ចឹងដើម្បីត្រៀមខ្លួនជាអ្នកឯកទេសជំនាញម្នាក់របស់ខ្មែរណាតើបងអូននឹងស្វែងយល់ពីខ្មែរយ៉ាងដូចម្ដេចដែរខ្ញុំគូស្វែងយល់ពីអត្តចរិតខ្មែរឲ្យបានច្រើនជាពិសេសគឺផ្នែកគេហៅថារចនាបថខ្មែរទំនៀមទម្លាប់ខ្មែរអត្តចរិតខ្មែរហើយគូផ្សំនឹងការយល់ដឹងទាំងនេះគឺខ្ញុំច្របាច់ចំណេះដឹងនេះទៅជាការសាងសង់បែបស្ថាបការឆ្នៃប្រឌិតឲ្យទៅជាលក្ខណៈខ្មែរមួយដើម្បីឲ្យគេមិនច្រឡំថាយើងជាគេហៅថាដើម្បីឲ្យយើងគេយើងនឹងសម្គាល់ថាយើងជាខ្មែរមានអត្តសញ្ញាណមួយច្បាស់លាស់មិនលាយឡំជាមួយនឹងអត្តសញ្ញាណបរទេសណាគំនិតបងអូនគឺចង់ធ្វើអញ្ចឹងបាទបងចាអញ្ចឹងបងអូនមើលសពថ្ងៃនេះទាំងអាគីទាំងអីហ្នឹងតើបងអូនយល់ថាគ្រប់លក្ខណៈដែលបងអូនចង់អភិវឌ្ឍវាឲ្យកាន់តែល្អជាងនឹងទៀតទេមុននឹងយើងចូលសមាហរណកម្មអាស៊ានឆ្នាំក្រោយនេះណាគឺពិតជាចង់បងព្រោះយើងឃើញថាអាគីខ្លះគឺមានលក្ខណៈបរទេសអាគីខ្លះមានលក្ខណៈជាក្បាច់រចនាខ្មែរចង់បងអូនចង់លើកដំកើងរចនាបទខ្មែរនៅសំណងផ្សេងៗនៅប្រទេសកម្ពុជាយើងបងអូនយល់ថាការរៀនផ្នែកនេះអាចលំបាកទេសម្រាប់ប្រទេសសម្រាប់បងអូនណាផ្ទាល់ណាបងអូនអាចថាវាពិបាកខ្លះដែរប៉ុន្តែនិយាយរួមគឺអាស្រ័យលើការខិតខំប្រឹងប្រែងយើងកាលណាយើងខិតខំប្រឹងប្រែងយើងនឹងអាចជំនះវាបានចាចំណែកឯវិបលរដ្ឋវិញដើម្បីខ្លាយទៅជាវិស្វករម្នាក់ដែលមានការទទួលស្គាល់ណាអញ្ចឹងបងអូនមានគំនិតថានឹងស្វែងយល់យ៉ាងម៉េចដែរពាក់ព័ន្ធទៅនឹងអាបញ្ហាទាំងអស់នេះខ្ញុំគិតថាយើងគួរតែស្វែងយល់ពីសិល្បៈរបស់ខ្មែរយើងផងដែរព្រោះអីអគារមិនមែនជាកន្លែងនោះទៅទេវាក៏ជាសិល្បៈមួយដែរយ៉ាងទៀតប្រសិនបើយើងមានអគារមួយស្អាតជាងគេឬក៏ពូជាងគេអញ្ចឹងក៏ជាកន្លែងមួយដែលទាក់ទាញភ្ញៀវទេសចរសម្រាប់ជាតិយើងផងដែរបងអូនយល់ឃើញថាតើកម្ពុជាយើងគួរតែមានការរចនាបែបណាដើម្បីជាភាពតាក់ទាញផ្នែកសំណង់នេះមួយនៅពេលដែលកម្ពុជាយើងចូលក្នុងសមាហរណកម្មអាស៊ានឆ្នាំក្រោយនេះខ្ញុំគិតថា
អាគារដែលមានលក្ខណៈទំនើបពោះប្រទេសគេក៏មានដែរអញ្ចឹងឯដែលយើងអាចធ្វើឲ្យតេទៀនជាងគេគឺយើងបញ្ចូលលក្ខណៈជាតិរបស់យើងក្នុងនោះអញ្ចឹងទៅអ្នកដែលចង់មើលគឺគេត្រូវមកប្រទេសយើងទៅមើលឃើញពីលក្ខណៈពិសេសនេះគឺជាគំនិតរបស់អូនផ្ទាល់ចាចំពោះភារាវិញភារាជ្រើសរើសជំនាញចង់ចិត្តចង់ខ្លាយទៅជាអ្នកវិភាគសេដ្ឋកិច្ចឃើញថាខុសគេមូលហេតុអីដែរអឺសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់ផ្នែកហ្នឹងហ្មងហើយក្តីសុបិនខ្ញុំចង់ខ្លាយទៅជាអ្នកវិភាគសេដ្ឋកិច្ចខ្ញុំចង់យល់ឲ្យបានច្រើនពីផ្នែកសេដ្ឋកិច្ចហ្នឹងហើយខ្ញុំចង់អភិវឌ្ឍសេដ្ឋកិច្ចប្រទេសយើងឲ្យមានកម្លាំងទៅមុខដែរចាបងអូនចង់អភិវឌ្ឍរបៀបយ៉ាងម៉េចដែរអឺខ្ញុំគឺថាប្រទេសយើងគឺជាប្រទេសដែលកំពុងអភិវឌ្ឍអញ្ចឹងសេដ្ឋកិច្ចរបស់ប្រទេសយើងគឺនៅមានកម្រិតណាស់ហើយយើងក៏ចិត្តចូលទៅនឹងសមាហរណកម្មអាស៊ានដែរអញ្ចឹងគឺថាគួរតែអភិវឌ្ឍនៅផ្នែកសេដ្ឋកិច្ចហ្នឹងឲ្យបានមានកម្លាំងនៅយើងខ្ពស់ឲ្យដូចប្រទេសជិតខាងដែរគាត់មើលទៅគឺមានកម្លាំងខ្ពស់ដែរហើយចាប់ដើមពីបងអូនមុនបងចង់ដឹងថានៅពេលដែលបងអូនកំពុងតែរៀននៅក្នុងសាលាហ្នឹងតើបងអូនយល់ឃើញថានៅក្នុងវិស័យអប់រំសប្តាហ៍ថ្ងៃនៅពេលនៅសាលាដែលបងអូនរៀនហ្នឹងបងអូនយល់ថាអ្វីដែលជាចំណុចខ្វះខាតដែលបងអូនចង់បានអញ្ចឹងពួកខ្ញុំរៀននៅវិទ្យាល័យប្រទេសស្វាតនៅចំកណ្ដាលទីក្រុងភ្នំពេញចឹងទៅការខ្វះខាតគឺអត់សូវមានទេប៉ុន្តែអ្វីដែលខ្ញុំចង់ឃើញឲ្យមានល្អជាងមុននោះគឺបណ្ណាល័យរបស់សាលាខ្ញុំព្រោះអីសាលាហ្វេសប៊ុកគឺតាំងពីថ្នាក់ទី12ដល់ទី12ប៉ុន្តែបណ្ណាល័យយើងគឺតូចបន្តិចតែទៅខ្ញុំសង្ឃឹមថាវាអាចធំជាងនោះហើយមានសុភមង្គលសម្រាប់យើងច្រើនជាងមុនចា៎ចាប់ផ្ដើមពីបូរ៉ានៅពេលដែលនៅរៀនហ្នឹងតើអ្វីដែលជាចំណុចខ្វះខាតដែលបងអូនយល់ថាជាការខ្វះខាតនៅក្នុងវិស័យអប់រំហ្នឹងណាខ្ញុំចំពោះភាពខ្វះខាតក្នុងវិស័យអប់រំបងអូនឃើញមានមួយចំណុចសំខាន់ទី1គឺបន្ទុកពិសោធន៍ពីព្រោះយើងរៀនសពថាយើងរៀនតែទ្រឹស្ដីយើងអត់បានយកការអនុវត្តទេអញ្ចឹងចង់ឲ្យក្រសួងក៏ដូចរដ្ឋាភិបាលកម្ពុជាជួយបង្កើតនៅកន្លែងពិសោធន៍ឲ្យបានច្រើនដែលតាក់ទងនឹងផ្នែកគីមីវិទ្យារូបវិទ្យានឹងគឺត្រូវការការពិសោធន៍ច្រើនចាសុពេចខ្ញុំដូចបរាណដែរគឺខ្វះបន្ទុកពិសោធន៍ហើយនឹងបណ្ណាល័យគឺរៀងតូចបន្តិចបណ្ណាល័យពេញអានយល់ឃើញយ៉ាងម៉េចដែរបាទខ្ញុំដូចពួកគាត់ដែរហ្នឹងហើយខ្វះជាទីពិសោធន៍ក៏ដូចជាបណ្ណាល័យហ្នឹងមានលក្ខណៈតូចហើយអត់សូវសម្បូរសុភ័ក្រចាខ្ញុំគិតដូចពួកគាត់ដែរបងចុះចំណែកដូចជាក្រៅពីបន្ទុកពិសោធន៍ទៅតាសំភារៈសិក្សានឹងគ្រប់គ្រាន់ណាស់ទេនៅពេលដែលយើងរៀននៅក្នុងបន្ទប់រៀនណារាល់ថ្ងៃហ្នឹងណាដូចជាអត់មានខ្វះអីហ្មងតុកកៅអីគ្រប់គ្រាន់ចាខ្ញុំនៅវិទ្យាល័យដែលខ្ញុំរៀនតំបងហ្នឹងនៅក្នុងត្រប់គឺវិទ្យាល័យព្រៃអំភ្នំគឺខ្វះគ្រូឯកទេសក្នុងការបង្រៀនគ្រូគីមីត្រូវយកពីឆ្ងាយមកបង្រៀនយ៉ាងហ្នឹងមួយអាទិត្យក៏បង្រៀនបានខំណាស់2ថ្ងៃតែពេលចឹងហីជាមួយហេតុតែធ្វើខ្ញុំត្រូវនៅឆ្ងាយពីឪពុកម្ដាយហើយទៅរៀននៅក្នុងទីរួមខេត្តទីរួមខេត្តបានន័យថាខ្វះធនធានផ្នែកគ្រូបង្រៀនណាមកដល់ឥឡូវនេះនៅតែខ្វះដែរទេនៅតែខ្វះនៅតែខ្វះនៅតែខ្វះហ៎ចា៎មួយគឺសភៅបងសភៅដែលក្រសួងចែកឲ្យហ្នឹងមើលទៅអត់មានលក្ខណៈគ្រប់គ្រាន់សិស្សខ្លះខ្វះសិស្សខ្លះតិចមិនថែមចា៎ទី2គឺកន្លែងអង្គុយរៀនខ្វះកៅអីឯខ្លះបាក់ឯខ្លះអង្គរអញ្ចឹងសោមានយន្តការក្នុងការរៀនសូត្រនេះមកចំពោះវិទ្យាល័យខ្ញុំវិញគឺវិទ្យាល័យដល់មករាជាវិទ្យាល័យមួយដែលធំជាងគេនៅខេត្តសៀមរាបក៏ប៉ុន្តែនៅមានចំណុចខ្វះខាតមួយចំនួនទៀតដូចជាបន្ទាប់ពីយើងរៀនក្នុងថ្នាក់ហើយយើងត្រូវការរៀនបន្ថែមពីខាងបច្ចេកវិទ្យាដូច្នេះ
ត្រូវទាមទារមានបន្ទប់កុំព្យូទ័រមួយដើម្បីឲ្យសិស្សស្វែងយល់អំពីបច្ចេកវិទ្យាបន្ថែមទៀតដល់សប្តាហ៍នេះពីព្រោះយើងមិនត្រឹមចេះតែខាងអសរឬខាងមេរៀនពីសង្គមយើងត្រូវចេះពីស្វែងយល់ពីបច្ចេកវិទ្យាខាងក្រៅទៀតអញ្ចឹងនៅពេលដែលបងអូនកំពុងតែរៀនអញ្ចឹងទៅជួបផលលំបាកហ្នឹងបងអូនទៅស្វែងបំពេញបន្ថែមនៅទីកន្លែងណាដែរអឺដោយសារតែខ្វះខាតអញ្ចឹងសិស្សខ្លះมันបានស្វែងយល់អំពីកុំព្យូទ័រឬបច្ចេកវិទ្យាទេណាពួកគេត្រូវអត់បានសិក្សាពីមុខវិជ្ជានឹងហើយខ្លះគេអាចសិក្សានៅខាងក្រៅស្លាកខាងក្រៅចា៎ចុះចិត្តវិញនៅខេត្តកំពង់ឆ្នាំងហ្នឹងយ៉ាងម៉េចដែរចំពោះនៅខេត្តខ្ញុំវិញបញ្ហាសំខាន់ចំពោះខ្ញុំគិតថាគ្រូបង្រៀនសាលាខ្ញុំមានទីវិទ្យាសាស្ត្រហើយហើយក៏ឧបករណ៍មានខ្លះដែរតែក៏នៅខ្វះខាតខ្លះដែរបងអញ្ចឹងខ្វះគ្រូដែលមានបទពិសោធន៍គាត់គ្រូក៏ឲ្យមានបទពិសោធន៍ក្នុងការធ្វើពិសោធន៍យើងមានឧបករណ៍មានទីពិសោធន៍ហើយតែខ្វះគ្រូដែលមានជំនាញផ្នែកនេះហ្នឹងហើយពិសោធន៍អញ្ចឹងបានន័យថាបងអូនរៀនតែឧបករណ៍ទុកចោលនៅសាលាមានតែឧបករណ៍អញ្ចឹងរាល់ដងគឺយើងបងអូនអត់ដែរបានរៀនមកហ្នឹងឯងមែនទេអត់ដែរបានអនុវត្តផ្ទាល់ទេបាទបងអត់ដែរបានអនុវត្តផ្ទាល់យើងងាកមកសំណួរមួយទៀតដែលសារតែនៅពេលដែលយើងបងអូនទាំងអស់គ្នាបានប្រឡងជាប់ជាសិស្សឆ្នើមទាំងអស់គ្នាហ្នឹងនីតិ A នេះគឺមានការយកចិត្តទុកដាក់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនលោកបានឧបត្ថម្ភនៅថវិកាប្រចាំឆ្នាំផងដែរដល់បងប្អូនទាំងអស់គ្នាទៅពេលដែរលោកយកចិត្តទុកដាក់ឧបត្ថម្ភដល់បងប្អូននៅក្នុងការរៀនសូត្ររហូតដល់ចប់ឆ្នាំសិក្សាណាជាដំបូងខ្ញុំបានសូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកបានដល់ជាថវិកាជាសម្ភារៈសិក្សានិងជាមជ្ឈបាយធ្វើដំណើរព្រមទាំងទីកន្លែងស្នាក់នៅដល់ពួកខ្ញុំបានទាំងអស់គ្នាហើយខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនទែនដែលបានជួបសំណេះសំណាលជាមួយគាត់ដល់ផ្ទាល់ពួកខ្ញុំយល់ថានៅពេលដែលខ្ញុំបានលទ្ធផលល្អពីការប្រឡងហើយបានជួបផ្ទាល់ជាមួយនឹងសម្ដេចអគ្គមហាសេនាបតីជួនសែននេះខ្ញុំមានអារម្មណ៍ថារំភើបនិងសប្បាយរីករាយគិតថាខ្លួនឯងបាទមនុស្សស្មានខ្លួនឯងអាចមានសំឡេងបែបនេះសោះហើយខ្ញុំក៏យល់ថាសម្ដេចអគ្គមហាសេនាបតីជួនសែនគឺជាបុគ្គលដែលបានយកចិត្តទុកដាក់ខ្លាំងមែនទែននៅលើវិស័យអប់រំចំពោះសិស្សានុសិស្សដែលបានកខំរៀនសូត្រហើយខ្ញុំក៏ថ្លែងអំណរគុណលោកអស់ពីចិត្តអស់ពីខ្លាំងដែលបានយកចិត្តទុកដាក់ទៅលើចំពោះខ្ញុំទាំងអស់គ្នាបានផ្ដល់ដូចជាសម្ភារៈសិក្សាផ្សេងៗជាពិសេសគឺអាហារឧបករណ៍ដែលខ្ញុំចង់បានជាពិសេសកាលពីមុនខ្ញុំធ្លាប់ពពុះបរំថាមិនបានហៅឧបករណ៍ពុយបរំអំពីហៅឧបករណ៍ប៉ុន្តែបន្ទាប់ពីបានលោកជួយកត់កំប្រហែលឧបករណ៍នេះខ្ញុំមានអារម្មណ៍ថាលែងព្រួយបារម្ភចំពោះបញ្ហានឹងទៀតចាផលគុណនៅពេលដែលមានការឧបត្ថម្ភនៅថវិកាប្រចាំឆ្នាំតាមដែលខាងបងដឹងដូចជា1500ដុល្លារសម្រាប់មួយឆ្នាំបងនឹងបងគិតថានឹងគ្រប់គ្រាន់ទេសម្រាប់ថវិកាបែបច្រើនបែបនេះសម្រាប់ការសិក្សារបស់បងពេញមួយឆ្នាំណាចាខ្ញុំគិតថាគ្រប់គ្រាន់មែនទែនបងព្រោះថាគាត់ឧបត្ថម្ភទាំងដូចជាសម្ភារៈសិក្សាការធ្វើដំណើរផ្សេងៗអាហ្នឹងយើងបាច់លេងខ្វល់ទៀតទៅពេលលុយដែលយើងនៅសម្រាប់បង500យើងទំនុកដល់ក្នុងការសិក្សាទាំងសម្ភារៈបន្ថែមទៀតបងចាចាចាសចំពោះខ្ញុំមានអារម្មណ៍ថាខ្ញុំគឺជាមនុស្សមានសំណាងពួកអីគាត់ឆ្នាំទៅឲ្យជំនាញអ្នកចប់និទេសអីក៏មិនអាចទទួលបាននៅសំណាងនឹងដែរតែចំពោះខ្ញុំវិញខ្ញុំអាចទទួលបាននៅការគ្រប់គ្រងគ្រប់បែបយ៉ាងពីសំណាក់
រាជរដ្ឋាភិបាលក៏ដូចជាក្រុមហ៊ុនឯកជនមួយចំនួនដែលគ្រប់គ្រងចំពោះរូបនាងខ្ញុំហើយចំពោះគ្រូសាខ្ញុំគាត់ពិតជាសុវ័យរៀនមែនតើក្រុមតែល្ងាចហ្នឹងថកឡើងម៉ែហើយប៉ាខ្ញុំគាត់ឡើងម្ដងពេញភ្លាមគាត់សុវ័យចិត្តណាស់ចា៎ខ្ញុំការឧបត្ថម្ភនេះគឺជួយលើកទឹកចិត្តខ្លាំងមែនទែនសម្រាប់ពួកខ្ញុំទាំងអស់គ្នាក្នុងការជួយជំរុញលើកទឹកចិត្តពួកខ្ញុំឲ្យមានការខិតខំប្រឹងប្រែងរៀនបន្តទៅទៀតហើយក៏ដូចជាជួយជំរុញបងប្អូនជំនាន់ក្រោយឲ្យគាត់មានទឹកចិត្តនៅក្នុងការរៀនសូត្រឲ្យខ្លាំងជាងមុនទៀតចា៎ពិបលរដ្ឋតើបងអូនចង់ឲ្យសកម្មភាពបែបនេះបន្តទៀតទេឬមួយក៏យ៉ាងណាដែរខ្ញុំគិតថាគួរតែបន្តទៀតការយកចិត្តទុកដាក់នេះព្រោះយើងធ្វើឆ្នាំនេះធ្វើឲ្យអ្នកឆ្នាំក្រោយប្រឹងព្រោះយើងយកចិត្តទុកដាក់ឆ្នាំក្រោយទៀតឆ្នាំក្រោយទៀតក៏ប្រឹងខិតខំបន្ថែមទៀតអញ្ចឹងទៅធនធានមនុស្សយើងគឺមានហូតចា៎ពេញអានបងអូនយល់ឃើញថាសកម្មភាពទាំងអស់នេះមិនថាតែប្រមុខរាជរដ្ឋាភិបាលក៏ដូចជាការចូលរួមរបស់មន្ត្រីគ្រប់ស្ថាប័នទាំងអស់ណាបងអូនយល់ថាគឺជាកម្លាំងចិត្តយ៉ាងម៉េចដែរហើយបងអូនមានពាក្យអ្វីដែលតាតំណាងឲ្យក្រុមសម្រាប់ការថ្លែងអំណរគុណដល់ពួកគាត់ដែរទេបាទបងទាំងការលើកទឹកចិត្តរបស់សម្ដេចព្រះមហាសេនាបតីដូចជាលោកសែនក្តីទាំងមន្ត្រីរាជការក្តីមន្ត្រីរដ្ឋាភិបាលក្តីខាងឯកជនក្តីខាងអង្គភាពក្តីនឹងសរសើរជាកម្លាំងចលករមួយដ៏សំខាន់ដែលជំរុញពួកខ្ញុំទាំង11នាក់នឹងឲ្យខិតខំប្រឹងប្រែងបន្តទៅមុខទៀតហើយដែលអ្វីដែលសំខាន់នោះគឺជំរុញឲ្យអ្នកឆ្នាំក្រោយទៀតក៏ខិតខំប្រឹងប្រែងទៀតខ្ញុំធ្លាប់គិតអញ្ចឹងថាអ្នកដែលខ្សោយនឹងគឺគាត់ខ្លាចធ្លាក់អញ្ចឹងគាត់ខំប្រឹងហើយអ្នកដែលខ្លាំងស្រាប់នឹងដោយសារតែគាត់ចង់បាននិទេស A ចង់បានជាលក្ខណៈអញ្ចឹងដែរនឹងគឺគាត់ខំប្រឹងដែរអញ្ចឹងយើងខំប្រឹងទាំងអស់គ្នាអ្វីដែលគាត់បានជួយទាំងអស់នោះគឺពិតជាកម្លាំងចិត្តដ៏ធំធេងសម្រាប់មិនថាបងអូនហើយនឹងអ្នកមិនទាំងអស់ដល់អាប់អ្នកនឹងគាត់ប្រឹងប្រែងនឹងបដិញ្ញាចិត្តថាប្រឹងយកចំណេះដឹងនឹងមកកសាងប្រទេសជាតិវិញតាមផ្លូវត្រឹមត្រូវតាមអ្វីដែលគាត់បានសង្ឃឹមហើយសម្រាប់ខ្ញុំផ្ទាល់ដូចជាមិត្តទាំងអស់គ្នាក៏សូមដល់ជាកម្លាំងចិត្តពេញទំហឹងហ្មងដល់មិត្តភ័ក្តិដែលគាត់អត់តន់ជាប់មិនមែនធ្លាក់ទេថាមិនតន់ជាប់កុំបាក់ទឹកចិត្តហើយប្រឹងប្រែងជាថ្មីព្រោះអីអ្នកណាក៏ធ្លាប់តែបរាជ័យដែរហើយមនុស្សដែលល្អបំផុតនោះគឺបរាជ័យហើយចេះក្រោកឈរទៅរកជោគជ័យបានគឺជាមនុស្សដែលពិសេសសាដែលខ្ញុំគាំទ្រ 100% បូរ៉ាយល់ឃើញយ៉ាងម៉េចដែរបានន័យថាដោយសារតែការកាយតម្រងនេះមានអ្នកខ្លះគាត់លើកឡើងថាជាការធ្វើឡើងហាក់ដូចជាលឿនពេកអញ្ចឹងទៅមានយុវជនមួយចំនួនគាត់ក៏អត់បានត្រៀមលក្ខណៈដែរបងយល់ឃើញថាឱកាសសម្រាប់ការប្រឡងលើកទី2ហ្នឹងពួកគាត់គួរតែមានការប្រឹងប្រែងយ៉ាងម៉េចដែរប្រកាសហើយបងព្រោះការប្រឡងលើកទី2គឺមានភាពតឹងតែងដូចប្រឡងលើកទី1ដូច្នោះអ្នកទាំងអស់គ្នាដែលប្រឡងមិនបានជាប់លើកទី1គួរតែខិតខំប្រឹងប្រែងធ្វើដងដើម្បីទទួលបានជោគជ័យប្រឡងលើកទី2សម្រាប់បងអូនផ្ទាល់ទីចុងបញ្ចប់នេះតើបងអូនមានសំណងពរអ្វីបន្ថែមទៀតទេដល់រាជរដ្ឋាភិបាលកម្ពុជាសំណងពរថែមគឺចង់ឲ្យរាជរដ្ឋាភិបាលខិតខំយកចិត្តទុកដាក់បន្តលើវិស័យអប់រំនេះគឺកុំប្រលែងដៃកុំឲ្យមានធ្លាក់ចុះទៅវិញព្រោះអីយើងបានចាប់ផ្ដើមពង្រឹងហើយចឹងទៅត្រូវខិតខំបន្តទៀតសម្រាប់ខ្ញុំសំណងពរគឺចង់ឲ្យរាជរដ្ឋាភិបាលនឹងបន្តការអភិវឌ្ឍប្រទេសយើងតទៅមុខទៀតទាំងគ្រូវិស័យទាំងអស់ទាំងហេដ្ឋារចនាសម្ព័ន្ធជាតិទាំងវិស័យអប់រំក៏ដូចជាវិស័យសេដ្ឋកិច្ចផ្សេងៗទៀតព្រោះតែប្រទេសកម្ពុជាយើងស្ថិតក្នុងប្រទេសកំពុងអភិវឌ្ឍចឹងចាំបាច់ត្រូវតែខិតខំប្រឹងប្រែងខ្លាំងមែនទែនចា៎សុភិច
្នាក់ខ្ញុំគឺដូចនឹងអានដែរគឺសំណពរអរិយរដ្ឋាភិបាលមានការចូលចិត្តទុកដាក់លើគ្រប់វិស័យមិនថាសេដ្ឋកិច្ចសង្គមកិច្ចអីទាំងអស់ព្រោះអីអកតាសេដ្ឋកិច្ចសង្គមកិច្ចហ្នឹងគឺជាអត្តពលខ្លាំងណាស់ដល់កថាវិស័យអប់រំចា៎បុរាតែយើងយកឃើញថាសប្តាហ៍ថ្ងៃនេះតាមពិតប្រមុខរដ្ឋាភិបាលគាត់លោកបានយកចិត្តទុកដាក់ច្រើនហើយហើយលោកក៏បានធ្វើកំណែតម្រង់ច្រើននៅលើវិស័យមួយចំនួនដែរតែយើងចង់សំណពរទៅលើផ្នែកណាទៀតដែរអរចំពោះបងអូនចង់សំណពរជាពិសេសគឺវិស័យកសិកម្មព្រោះបងអូនយល់ឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើនជាកសិករដូច្នេះចង់ឲ្យមានការអភិវឌ្ឍវិស័យកសិកម្មនឹងឲ្យបែបទំនើបការប្រើប្រាស់នៅគេហៅថាបច្ចេកកទេសក្នុងការធ្វើស្រែចម្ការនឹងឲ្យកាន់តែមានភាពរីកចម្រើននិងពីវិធីសាស្ត្រក្នុងការដាំដុះអីហ្នឹងដើម្បីទទួលបានទិន្នផលខ្ពស់ហើយយើងអាចលក់បំពេញតម្រូវការទីផ្សារក្នុងស្រុកក៏ដូចជាក្រៅស្រុកបានហើយម្យ៉ាងទៀតចំពោះវិស័យទេសចរបងយកឃើញថាប្រទេសកម្ពុជាយើងគឺសម្បូរទៅដោយគេហៅថាសម្បត្តិវប្បធម៌ហើយនិងសម្បត្តិធម្មជាតិជាច្រើនពីប្រទេសប្រទេសដូច្នេះចង់ឲ្យមានការអភិវឌ្ឍខាងវិស័យទេសចរនឹងមួយបន្ថែមទៀតដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិដើម្បីឲ្យពួកគេចូលមកទស្សនាប្រទេសកម្ពុជាយើងហើយថវិកាទាំងប្រមាណគឺបានចូលទៅក្នុងថវិកាជាតិយើងដើម្បីចូលរួមក្នុងការអភិវឌ្ឍចង់សំណុំពរទៅរៀបរាប់ថាពិបាកយើងជាងគេគឺយើងចិត្តទុកដាក់លើគ្រូបង្រៀនជាពិសេសប្រាក់ខែរបស់គាត់ដែលផ្ទាល់តែម្ដងគ្រូណាចាប៉ុន្តែថ្មីថ្មីនេះយើងមានការដំឡើងហើយចាគាត់មានការកែតម្រង់ការដំឡើងទៅលើប្រាក់ខែគ្រូបង្រៀនហើយចំពោះខ្ញុំគិតថាមិនទាន់គ្រប់គ្រាន់ទេបើគិតមើលទៅប្រាក់ខែគាត់បានតែ100ជាងបើគិតជាលុយដុល្លារបានតែ100ជាងដូច្នេះខ្ញុំគិតថាមានការខ្វះខាតច្រើនចាពួកខ្ញុំវិញចង់សំណពរឲ្យរដ្ឋាភិបាលយើងយកចិត្តទុកដាក់ទៅលើវិស័យអប់រំបានខ្លាំងជាងគេហើយមិនត្រឹមតែដល់ប្រាក់ខែគ្រូទេគឺត្រូវពង្រឹងសមត្ថភាពដូចជាការបង្រៀនរបស់លោកគ្រូអ្នកគ្រូមួយចំនួនឲ្យមានចំនួនទាំងអស់ឲ្យយកចិត្តទុកដាក់បង្រៀនសិស្សបន្ថែមទៀតហើយម្យ៉ាងទៀតគឺត្រូវលើកទឹកចិត្តសិស្សឬជាជំរុញឲ្យសិស្សក្រខំប្រឹងប្រែងរៀនសូត្របន្តទៀតនិងបញ្យលពួកគេឲ្យបានយល់ច្បាស់អំពីគុណសម្បត្តិក៏ជាគុណប្រយោជន៍នៃការសិក្សាទៅថ្ងៃមុខទៀតចា៎ពួកខ្ញុំវិញសាលាខ្ញុំនៅជិតជីក្រុងបងដល់ពេលទៅសិស្សដែលមកចូលរៀនហ្នឹងមានអកសិករអ្នករស់ជីធម្មតាអញ្ចឹងអ្នកខ្លះមានសភាពក្នុងការទិញសភៅដើម្បីស្វែងយល់បន្ថែមអញ្ចឹងចូលអានថាបាជួយឧបត្ថម្ភឲ្យគាត់ថែមអញ្ចឹងចា៎តោះបងចំពោះខ្ញុំវិញខ្ញុំសូមសំណូមពរឲ្យអ្នកដឹកនាំភូមិឃុំខ្ញុំជួយជំរុញនិងលើកទឹកចិត្តនិងពង្រឹងដល់ប្រជាពលរដ្ឋដែលពួកគាត់មិនសូវមានចំណេះដឹងហើយពួកគាត់មិនសូវបានបញ្ជូនកូនទៅសិក្សានៅតាមសាលាឬក៏បញ្ឈប់ការសិក្សារបស់កូនអ្នកខ្លះរៀនថ្នាក់ទី8ទី9ដល់គ្នាមកធ្វើការនៅភ្នំពេញអស់ហើយណាអូនចាខ្ញុំក៏សូមសំណូមពរទៅដល់រដ្ឋាភិបាលឲ្យគាត់ជួយពង្រឹងនៅគ្រូបង្រៀននៅតាមសាលារដ្ឋគឺឲ្យគាត់មានការយកចិត្តទុកដាក់ចំពោះសិស្សឲ្យបានខ្លាំងក្លាថែមទៀតបងចាសូមអរគុណចាពីកម្មវិធីក៏សូមថ្លែងអំណរគុណដល់ក្រុមហ៊ុន Blue Media ដែលបានផ្ដល់អំណោយដល់សិស្សឆ្នើមនៅក្នុងកម្មវិធីទន្ទឹមគ្នានោះយើងក៏សូមថ្លែងអំណរគុណដល់ The Monument Book ដែលបានសហការក្នុងការផ្ដល់ទីតាំងសម្រាប់ថតនិងសូមថ្លែងអំណរគុណដល់ក្រុមហ៊ុន The Blue Pancake ដែលបានផ្ដល់សម្ភារៈផងដែរពីកម្មវិធីសូមជម្រាបលាសង្ឃឹមជួបគ្នាសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលWe'll be right back.
ិធីទំនើបភាពវូបនីយកម្មខ្មែរមានផ្សាយជូនទស្សនារាល់ថ្ងៃអាទិត្យវេលាម៉ោង8យប់បន្តពីកម្មវិធីព័ត៌មានអន្តរជាតិនិងមានផ្សាយជូនឡើងវិញរៀងរាល់ថ្ងៃច័ន្ទម៉ោង1រសៀលថ្ងៃពុធម៉ោង9ព្រឹកនិងថ្ងៃសុក្រម៉ោង5ល្ងាចសូមទស្សនាកម្មវិធីផ្សាយនិងសកម្មភាពការងារក្នុងគេហទំព័រ www.facebook.com/ ទំនើបភាពវូបនីយកម្មខ្មែរ